ពួកយើងបាទចូលទៅមើលក្រុងមើលមានតបឆៅឬក៏អត់បាទសពរីកាលោកមីតបធំក្នុងក្រុងតទេស្អាតទាហានសត្រូវម្នាក់ក៏អត់មានដែរចូលក្រុងលោកមិតតធំយកមិនទៅហើយស្ងាត់ពេកហើយມັນដូចជាស្ងាត់មែនទែនទេលីមពួកយើងចាញ់ល្បិចពួកគេហើយឆាប់ដកថយយឺតយឺតដាច់ខាត់កុំជួយច្បល់ឲ្យសោះកុំជួយច្បល不行打别路没打通打开打别路没打通打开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 不行打开打别路没打通打别路没打通打别打开打别路没打通hiền thơ
លោកមិនតំខំលោកមិនតំខំលោកមិនតំខំលោកមិនតំទៅមើលោកមិនតំធំត្រូវព្រួយហើយលោកមិនតំធំចិត្តភូចាប់គ្រាលោកមិនតំធំនឹងអត់ស្អែភ្លាមព្រោះឯងចាប់ពីលោកមិនតំធំទៅជុំវិញទីនេះប្រកុលខ្ញុំមើទៅទៅលឿនលឿនលោកមិនតបធំទ្រាំតិចណោះយ៉ាងម៉េចហើយមុខព្រួយមានពឹសទីមានថ្នាំពឹសពឹសខ្លាំងណាស់អញ្ចឹងគាត់ធូនធូនទីត្រូវព្រួយពឹសនេះមុខរបស់ពិបាកសះវិញណាស់ក្នុងពេល100ថ្ងៃលោកមិនតបធំត្រូវតែសម្រាប់ព្យាបាលមិនអាចខឹងបានទេបើធ្វើឲ្យគាត់ខឹងដល់រំជួយចិនរបួសគឺរឹតតែធ្ងន់ធ្ងរលទ្ធផលគឺអនាយធម្មហើយហើយលោកមិនតបមើលោកមិនតបធំព្រឹកនេះកងតបយើងស្លាប់អស់ប្រមាណអ្នកដែរអូមិនសូវច្រើនប្រមាណទេកុំលាក់បាំងនឹងខ្ញុំស្លាប់អស់ប្រមាណប្រហែលជា 5,000 អ្នកប៉ុណ្ណោះលោកមិនតបធំលោកមិនអាចរំជួយចិត្តទៀតទេអាចធ្វើឲ្យមុខរបួសចាញ់ឈាមទៀតណាស្លាប់5,000អ្នកទៀតហើយបើប្រងូទីពួកយើងដកតបត្រឡប់ទៅវិញត្រឡប់ទៅវិញសិនទៅហើយចាំគិតទៀតទីហ៊ានស្លាប់អស់ច្រើនយ៉ាងនេះហើយបើយកនឹងជីវិតមិនបានទេពួកយើងត្រូវឡប់ទៅវិញតើយើងមានមុខមាត់អីជួបអ្នកស្រុកចិនតង់ទៀតហើយមានពាក្យអីបកស្រាយចំពោះលោកម្ចាស់ម្យ៉ាងទៀតខ្ញុំបានសន្យាជូកលីថាវាយុគណានជឿបើវាយុមិនបានគេនឹងមកវាយុខ្ញុំមិនអាចឲ្យគេសើចអកខ្ញុំទេប៉ុន្តែមុខរបួសរបស់លោកធូនយ៉ាងនេះមនុស្សកំសត់ខ្លាចតែលែងហ៊ានច្បាំងទៀតហើយលែងហ៊ានច្បាំងទៀតហើយហើយលែងហ៊ានច្បាំងទៀតហើយមែនទេលែងហ៊ានច្បាំងទៀតហើយអត់មានទេគឺកងតបឆាឆានៅខាងក្រៅគេជេរខ្ញុំមែនទេមែនឬមិនមែនគេកំពុងតែស្រែកចង់ចាប់ខ្ញុំទាំងរស់ផងឯងសុបិតមនុស្សចោមសៀនក៏ចង់ចាប់ខ្ញុំទាំងរស់ដែរវាស្មានថាវាជាអ្នកណាលោកមិនតបធំបើលោកអង្គជួយចាត់ទៀតមុខរបួសចាញ់ឈាមទៀតហើយអមរិកាលោកម្ចាស់ទីប្រឹក្សានាំដំណឹងពីណានឈីងមកដល់ហើយថៅយិនធ្វើពុតជាច្បាំងចាញ់បញ្ឆោតឲ្យតបអ៊ូងចូលទៅក្នុងក្រុងប្រើព្រួយបាញ់ចៅអ៊ីឲ្យរបួសបិទទ្វារបន្ទាយជិតស្លុងតបឆៅកំពុងតែជេរប្រមាថនៅមុខបន្ទាយរបស់តបអ៊ូឆៅយិននេះពិតជាមានតបខ្លាំងហើយឆ្លាតម្នាក់មែនសម្បិតចៅអ៊ីក៏ច្បាំងចាញ់គេដែររបួសចៅអ៊ីយ៉ាងម៉េចអ្នកស៊ើបការអាមេរិកាថារបួសធ្ងន់ណាស់ដេកនៅលើក្រែកក្រោមមិនរួចទេមើលទៅតុងអ៊ូលឹកនេះ
tới vay giúp nên chính cứ tới lọc một vĩnh đôi bà ra chơi ấy không mình bánh chân bụi dưỡng cố lực tốt thực tế lúc chờ tăng xung dưỡng bụi dưỡng rung chăm bụi mạng thái thịt thế xung sẽ có chất chờ ý cho bạn ai tự viên nơi sát đằng hàm biết bà có chìm cho chàng tí. Tụng sổ! Lộng tộp! Tụng! Nên là tụng sổ! Không biết ai đi! Cứ trong rung dưỡng cùng bọn tay bằng cao tộp! Lúc này chỉ có! Tộp cháu nó khẳng cả! Chế bảo mặt chấm cả là thằng ngày ấy! Chấm sắp lý chấp bản à. Bộ lúc đấy chứ mệt tôi. Mệt mệt bài ở sở trời kênh kháng bệnh này. Còn chị, khi nhóm còn không em chụp bản đây. Sao dính tương tay bằng gặp tọp dưỡng bản. Vì ní cầm lặng còn toàn kia cầm bụng tật lặng. Bộ khi nhóm kích thà, kích vén chỉ bằng đòa xanh. Chám rồi bộ bỏ lũng bàn thù hơi. Bộ dưỡng chậm kinh thiết. Lúc mình tập thông. Lúc mình tập thông. Lúc mình tập. Mình ai đưa thật cho mình. Tôi kết cả thông cho mình lại thế. Dù ai gọi cho mình. Lúc mình tập thông. Rồi bố bỏ lúc mình toàn chi. Mình ai chênh cho bằng bản tin à. Nhưng xí bạc khai nữa cô. Trời tới chắc bằng xa lập. Nơi lơ xa mở bộ. Chúa xa sắp lực khả năng xe trở lập tôi mình. Rồi bố bình, mình ấy ở chả. Lúc mình tổng thông. Lúc mình tổng thông. Anh có bộ cạp bông nha, khắp chạy mau. Khắp chạy mau. Bộ cạp bông hả xây. Anh chạp cho chạy tư, dưới nó tôi chụp với đỏ anh. À chẳng lẽ chạy dân, dưỡng mà hơi. Nên anh hết sắp lắm chạy dân. Chụp tay sắp lắm yên. Anh chọn cái ý con phong hả. Đúng sổ. Bộ dưỡng tỏ khỉ nha. Dưỡng đoàn khỉ nha chế cháu ý đâu. ลูกอบรายมันเป็นเจี๊ยบอาจจะให้เจ้าหนี้ชิวขาดใจซาเจ้าอาจจะเสียใจก็ได้ไอ้เจ้าอี้ไอ้จำสนับนะลูกอบรายมันเป็นเจี๊ยบท่าไอ้เจ้าโจรเฮ้ยตาชีพอกุลเอาขี้ยมจำไหนตาซิ่วทุกไอ้ลูกอบรายจำไหนไอ้ขี้ยมปันรกกลางนี่หล่อมวยไอ้ทัวเฮ้ยไอ้จิตจำเซ่ไอ้ลูกอับไรตื้อจำจัดตึกนมไอ้หนึ่งจำเลี้ยงชื่อไอ้ยืนตื้อฮ่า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 ลุกไปต่อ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 ล
លោកមេតបធំដឹកលួនឡងមកធំមកមេតបធំពួកវាកំពុងតែយកលោកមេតបធំនេះខឹងដល់ស្លាប់ហើយដឹកលួនឡងបាត់ហើយខ្ញុំខ្លួនឡើងលោកមេតបធំខ្ញុំជឿវាតែប្រហែលបាត់ទៅដឹកខ្លួនឡើងលោកមេតបធំមើលទៅចិត្តម្នាក់នេះ
ដូចជាចង្អៀតវិញត្រូវពួចពឹសហើយនៅទ្រាំចេញមកច្បាស់ទៀតអូយើងអ្នកណាយកសពចៅអ៊ីបានមានរង្វាន់10,000ដំឡឹងចូលឆាប់គេលុំតបចូលជំរុំទៅលឿនទៅតបរួចបាទហើយមកទុកទល់បាញ់ជូនទៀតទៅបាញ់ដល់ទៅវិញដល់ចប់ទៅវិញដល់ចប់ទៅវិញលោកម្ចាស់លោកទីប្រឹក្សាឆៅយិនបាយយកបន្ទីតុងអ៊ូចៅអ៊ីចេញច្បាំងតាំងរបួសរបួសរើឡើងស្លាប់បាត់កងតបអ៊ូនាំគ្នាកាន់តុងស្រែកយំនៅទៅហឹងហើយបាទចៅអ៊ីស្លាប់បាត់ហើយពិតជាមិនគួរឲ្យជឿមែនមនុស្សមានសមត្ថភាពយ៉ាងនេះបែរជាស្លាប់បាត់លោកម្ចាស់ចៅអ៊ីប្រកាសជាធ្វើពុតជាស្លាប់ហេតុអីក៏គេធ្វើយ៉ាងបើចៅអ៊ីស្លាប់បាត់ឈិនគូប្រកាសជាចាត់គេមកសុំពួកយើងនៅរួមកម្លាំងជាមួយគេការពារតបឆៅឆ្លៀកឱកាសវាយឆ្មក់ជាវាងកងតបស្លាប់ទាំងអស់តែដល់ពេលនេះហើយនឹងមិនទាន់ឃើញគេមកផ្ដោតដំណឹងមរណៈក៏មិនឃើញគេមកសុំជាមួយដែរនេះបញ្ជាក់ថាជាលក្ខណ៍របស់ចៅអ៊ីគេនៅក្នុងណានជិញចំតៈរបស់ឆៅយិនខាត់បងយ៉ាងធំពេលនេះបិញឆោតឆៅយិនទៅវាយឆ្មក់ជំរំធំរបស់គេដើម្បីសងសឹកវិញបាញ់ចឹងតោះពួកយើងគួរធ្វើយ៉ាងណាលោកម្ចាស់ជួយលោកចាត់ទៅហ៊ានមួយកងបញ្ញាប់ទៅខាងកើតក្រុងណាន់ជិញចាំឆៅយិនចេញពីក្រុងហើយឆ្លៀកឱកាសវាយយកក្រុងតែម្ដងពួកយើងធ្វើចឹងដូចជាមិនសមទេគេបង្ហូរឈាមអស់ច្រើនថ្ងៃយ៉ាងនេះខាត់បងទៅហ៊ានក៏អស់ច្រើនយ៉ាងនេះពួកយើងធ្វើអញ្ចឹងគឺអគុណធម៌ពីជាមួយចៅអ៊ីអាចមានគុណធម៌ដែរទេតែលោកភ្លេចថាលើកមុនគេនិយាយថាម៉េចហើយនៅក្នុងសម័យសង្គ្រាមរបស់មានតម្លៃជាងគេគឺខេត្តក្រុងលំចាកំឡុងយើងរត់ទៅខ្លាំងខាត់ក្រុងរត់ទៅច្រើនទើបចៅអ៊ីរត់តែគ្រប់ពួកយើងផ្ទុយមកវិញបើពួកយើងខ្សោយរហូតនោះតុងអ៊ូក៏ច្បាស់ជាមិនយកភ្នែកមើលពួកយើងដែរគង់តែមានថ្ងៃណាមួយលោកបបងពួកយើងចោលឬក៏កំចាត់ពួកយើងចោលលោកម្ចាស់លោកយមិចលោកឈឺក្បាលឈឺក្បាលប្រមាណថ្ងៃនេះស្លាប់ខ្ចោលប្រហែលជាការរូបដាសាសិនាអូគុំអីខ្ញុំទៅសម្រាប់មួយផ្លិតសិនលោកទីប្រឹក្សាកិច្ចការទៅហ៊ានលោកជាអ្នកសម្រាប់ចុះសិនាបាទហៅលោកមិនតបជួយលោកមកបាទចៅអ៊ីស្លាប់បាត់តបសត្រូវពិតជាគ្មានកម្លាំងប្រយុទ្ធមែនតាកាពីក៏ធូររលុងតែនេះបាទពួកយើងចូលទៅចូលOh!
មានមនុស្សចូលអត់ទុកវិវយយើងចាញ់បោកគេចៅអ៊ីកាក់ពុតចៅអ៊ីធ្វើពុតជាស្លាប់ពួកយើងដកថយចាប់ឡើងឲ្យចាប់ឡើងដកថយចាប់ឡើងមើលតាសភាពកាហើយយិនគឺលើកតបចាញ់មកទាំងអស់តាមខ្ញុំយល់ទីហេតុក្នុងក្រុងមិនច្រើនទេប្រហែលជាអញ្ចឹងលោកមីតោមើលជួយពួកវាកំពុងត្រៀមតោះបំរុងសម្រុកចូលតោះវាចង់សម្រុកតើឲ្យវាសម្រុកទៅចុះទុកមនុស្សល្ងងបែបនេះឲ្យនៅជាមួយឆាយឆាយថ្ងៃក្រោយឆាយឆាយប្រកាសជាច្បាំងចាស់ការសំខាន់ជាងគេនៅពេលនេះគឺណាត់ជាងនឹងជាងចេញចេញបញ្ជាខ្ញុំទៅគ្រប់ទីរៀបចំកងទ័ពយើងទាំងអស់វៃចូលណានជីងតួមជាលោកមិតធំមើលនោះលោកមិតធំលោកនៅរស់នៅឡើយទេសូមជួយអចៅអ៊ីងលោកទីប្រឹក្សាខ្ញុំទទួលបានដំណឹងថាកងទ័ពលោកចាញ់ល្បិចគេសូម្បីតែលោកក៏បានច្បាំងស្លាប់ដែរដើម្បីការពារទ័ពឆាវលើកទ័ពចូលគាត់បានចាត់ឲ្យខ្ញុំមកយកណានជីងដើម្បីមកក្រាបទ័ពឆាវយើងបង្ហូរឈាមជាមួយខែពួកលោកបែរជាក្បត់ពាក្យសន្យាប្រើល្បិចដណ្ដើមយកក្រុងយើងសំដីលោកធ្ងន់ពេកហើយគឺលោកសន្យាមុនតាបើលោកវាយយកណានជីងមិនបានទេនឹងឲ្យលោកម្ចាស់ខ្ញុំមកយកលោកមិតធំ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 លោកចាំជាទៅទុកឲ្យខ្ញុំវាយយកណានជីងចៅគេសម្រាក់យូរហើយជីងចាំងក្រុងណានជីងខ្ពស់យ៉ាងពួកយើងទៅតែបង្ហូរឈាមរួយកំឡុងចុកខ្សោយណាមិនអាចវាយឈ្នះគេទេគ្រាខ្ញុំត្រឡប់ទៅជំរុំវិញទៅលោកមិតធំលោកយ៉ាងម៉េចទៅហើយបានធូរបន្តិចទេខ្ញុំមិនអីទេសភាពការខាងក្រៅយ៉ាងម៉េចហើយណែអូលោកមិតធំជាបរិបូរសំខាន់ជាងសភាពការកាន់កងទ័ពមិនបាច់បារម្ភទេឆាប់និយាយមកឆាប់និយាយឲ្យត្រង់មកហើយលោកមិតធំសភាពការពេលនេះច្បុកច្បល់ណាស់នៅពេលដែលយើងប្រយុទ្ធជាមួយឆៅជិនជូកើលៀងចាត់ចៅបៃឲ្យលើកតបមកវាយយោណានជីងចាប់បានមេតបកាពីឈិនជៀវទៅដើមយកផ្លាប់បញ្ជាកងតបរបស់ឆៅជិនពួកគេចាត់តាំងទីហ៊ានកាពីដែននៅជិតជិតនេះឲ្យមកយាមណានជីងទាំងយប់ទាំងថ្ងៃនៅឲ្យចាំងហ្វៃវាយបានយកក្រុងមួយទៀតគូនអ៊ីក៏វាយបានក្រុងមួយទៀតដែរដូច្នេះក្រុងទាំង3ដែលនៅជីងជើនេះសុទ្ធតែនៅក្នុងដៃរបស់លាវបៃទាំងអស់លោកមេតបពួកយើងគិតយ៉ាងម៉េចទៅអឺលោកមិតធំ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 លោកកុំរំជួលចិត្តអីការប្រមាថដ៏ធំធំការប្រមាថដ៏ធំធំនេះបើខ្ញុំមិនបានសងសឹកទេខ្ញុំស្លាប់ទៅបិទភ្នែកមិនចិត្តទេលោកមិនតបធំលោកមិនតបធំជុកកលៀងអញចាំមើលចុះមុននឹងក្រោយយើងកុំតែយកជីវិតឯងទេ
ลงไปช่วยฉันไอ้ตึมจับสอดเสือใบกาคิวยกตะจุนลงมาจ้าเลือกตอบใบมันเนี่ยติดมาช่วยปรับลงมาจ้าตาขนมเป็นมาภัยทั้งไอ้ติดฉันมึงยกจริงเสียหน่อยบ้านบักขอเปลดักตัวตามจับจ่อจับเธอตัวมันชีไอ้ทิศฉับโจตื lưu bí xa lạp bạc ai tức đây mà đồng này rung trăm mà chàng rau thay này vì tự tự ba mà chàng bất bạc gọt bộ dưỡng đà nà thả chàng chú nằm ấy chú lộ kháng khám tờ bộ tiệc kì lột thằng ai nít bộ dưỡng miền tức đấy là bọc luôn ai nhớ lưu bóng à chấm cô cho tư đập bấy ở bộ dưỡng mơ mơ không mình bộ dừng chỉ là bây giờ im mất bây giờ hai con ta làm cho chỉnh chữ thôi tôi bắt tập bộ dừng thôi đó mà không chặt tại tôi rằng là con nước thật khó đấy lúc mình chạm vào lắm bị đấy chỉnh tổng khát bóng con tàu ở chỗ nó nhận đi châu y có robot thằng nguồn tiền tại trùng ba chỉ thể châu không đây robot hiếm ខ្ញុំមិនខ្លាចឆៅឆៅលើកតបមកសងសឹកទីគឺខ្ញុំខ្លាចតែជើអ៊ីត្រមនឹងកំហឹងនេះមិនបានល្បងកុំខ្លាចវាបើមានខ្ញុំនៅបើអាឡិតចៅអ៊ីនោះវាមកសងសឹកទុកឲ្យខ្ញុំចាក់ទម្លុះខ្លួនវាឲ្យខ្ទេចទីតែម្ដងបងទី4ខាងយើងត្រូវទើបមានហេតុផលហេតុផលនៅខាងគីយ៉ាងទៀតតុងអ៊ូក្តាប់តប100,000អ្នកយើងមានតែ20,000អ្នកទេបើវាយគ្នាមែនមិននឹងឈ្នះគេទៅហើយសំខាន់ជាងនេះទៅទៀតនោះបើចង់សម្រេចចិត្តធ្វើកិច្ចការធំมันអាចពឹងពាក់តែការប្រយុទ្ធទីណាចិត្តធរទើបអាចធ្វើឲ្យមនុស្សគេកោតគោរពលោកម្ចាស់ខ្លាចបាត់បង់ចិត្តធរខ្ញុំមានមធ្យោបាយមួយអាចជួយបំបត្តិទុកលោកម្ចាស់បានលោកនិយាយមកមើលមនុស្សដែលជាអ៊ីស្អប់មិនមែនលោកម្ចាស់ទេគឺខ្ញុំអាយតលំចាស់ប្រកកខ្ញុំទៅឲ្យជើអ៊ីវាប្រកាសជាសบายចិត្តពេញចាប់ខ្ញុំទៅដុតទាំងរូបលោកចង់និយាយពីស្អីនេះខ្ញុំសុកចិត្តលះបង់ជីងសៀងតែមិនអាចបាត់បង់លោកទេសុំលំចាស់ទុកចិត្តចុះក្នុងពេល2ឆ្នាំមិនមានអ្នកណាមកតំណាងជីងសៀងជាមួយលោកទេចំណាយ2ឆ្នាំក្រោយកងតបយើងនឹងរត់ទៅខ្លាំងខ្លាដល់ពេលនោះទើបជាពួកគេចង់ដណ្ដើមក៏គ្មានលទ្ធភាពដែរខុងមីពេលនេះកងតបជើងអ៊ីនៅតែបោះជំរំនៅជើងក្រុងណាងជីណដែរលំពេញវិញរបស់គេសម្ដៅមករកយើងនៅសល់តែប្រហែលថ្ងៃទៀតពួកគេនឹងដកតបត្រឡប់ទៅវិញ
មិនបានជលុកនឹងនិយាយចេះចុះបងប្អូន3នាក់អ្នកដែលស្រួលជាងគេគឺប្អូនទី3អ្នកដែលពិបាកជាងគេគឺប្អូនទី2ធ្វើត្បិតឆៅឆៅទើបតែទទួលការបរាជ័យតែគេនៅតែជាបងធំដដែលបងទី2គឺជាអ្នកណាគឺតុងអ៊ូលោកម្ចាស់អាចហៅថាប្អូនទី3បើឆៅឆៅកាន់កាប់ទឹកដីទាំងមូលគឺត្រូវតែកំចាត់តុងអ៊ូចោលហេតុនេះឈលលើកោចំហត់តុងអ៊ូសត្រូវធំរបស់ពួកគេមិនមែនពួកយើងទេនៅតែជាឆៅឆៅពេលនេះជើអ៊ីទទួលនឹងការបរាជ័យខឹងខ្លាំងជាគំនុំពិតជាស្អប់ពួកយើងមែនជាពិសេសគឺខ្ញុំប៉ុន្តែសិនឈៀននឹងលូស៊ូជាមនុស្សឆ្លាតភ្នែកពួកគេសិតតែសម្លឹងមើលទឹកដីទាំងមូលខ្ញុំហ៊ានសន្និដ្ឋានពួកគេប្រកាសជារឿងរោគវិធីរារាំងជើអ៊ីវាយជាមួយនឹងពួកយើងម្យ៉ាងទៀតពួកយើងឈលជើងនឹងចិញ្ចើមហើយគឺខ្លាំងជាមេគ្រូរបស់ឆាឆាហេតុនេះពិបាករំលែកគ្រោះ3ភាគរបស់តុងអ៊ូដែរដូច្នេះរឿងចិញ្ចើមរបស់តុងអ៊ូគឺជាកំហឹងបំបត្តិគ្រោះខាងជើងចំពោះតុងអ៊ូគឺជាលៀបកំហឹងកាត់កង់ជាមួយលៀបពួកគេទៅជាចិត្តវិញនឹងមានទៀតយ៉ាងទៀតឆៅឆៅច្បាំងចាញ់នៅជើពីពេលនេះច្បាំងចាញ់នៅណានចិញ្ចទៀតតើគេមិនចង់សងសឹកទេចង់គឺចង់ហើយតែលោកម្ចាស់មិនបាច់បារម្ភទេហេតុអីទៅខ្ញុំកំពុងតែគិតក្រាំងពីសង្គ្រាមជើងពីរឆៅឆៅលើកតបទៅភៀកកញ្ជើងវិញដាក់ទៅហ៊ានការពារនៅតំបន់ហឺបៃនៅជើងជើងទុកទៅហ៊ានតែ20000នាក់តើហេតុអីទៅបើនិយាយអញ្ចឹងឆៅឆៅមិនចង់ការពារជើងជើងដោយចិត្តស្មោះទេខ្ញុំគិតជាយូរណាស់ទីបំផុតក៏គិតយល់ឆៅឆៅគិតក្នុងចិត្តរួចហើយដឹងច្បាស់ថាក្នុងការប្រយុទ្ធជាមួយនឹងសិននិងលាវជើងជើងគង់តែត្រូវបាត់បង់ទេបើគង់តែបាត់បង់អញ្ចឹងត្រូវបាត់បង់ដោយមានតម្លៃតើធ្វើយ៉ាងម៉េចទើបមានតម្លៃគឺយកជើងជើងធ្វើជំនួយឲ្យពួកយើងទៅប្រយុទ្ធជាមួយតុងអ៊ូគេអង្គុយមើលឃើញសិននិងលាវរបួសទឹកសងខាងហើយចាំលើកតបមកភៀកកំត្បូងលើកនេះឲ្យតែយើងប្រយុទ្ធជាមួយតុងអ៊ូរក្សាសម្ព័ន្ធមិត្តតទៅទៀតឆៅឆៅមិនហ៊ានធ្វើអីប្រៀបប្រាទេបើនិយាយអញ្ចឹងកើអីមួយនេះខ្ញុំអាចអង្គុយបានហើយអង្គុយបានអង្គុយបានលោកម្ចាស់អញ្ចឹងអង្គុយចុះខ្ញុំធ្វើសង្គ្រាមអស់កន្លះជាតិហើយដែលអាណាថាជាប់រហូតនៅថ្ងៃនេះទុកថាពួកយើងមានកន្លែងមួយឈរជើងហាញណាសូមអបអរលោកម្ចាស់សូមអបអរលោកម្ចាស់ខុងមីងលោកនៅចាំទីខ្ញុំបានទៅផ្ទះស្បើលោកបីលើកលោកប្រាប់ខ្ញុំថាយ៉ាងម៉េចខ្លះសំទលលំចាស់ខ្ញុំភ្លេចបាត់លោកនិយាយថាបើចង់សម្រេចកិច្ចការធំទី1ត្រូវយកចិញ្ចើធ្វើជាគ្រឹះទី2យកស៊ីឈន់ធ្វើជាកន្លែងឈរជើងទី3លើកតបតវៃភៀកខាងជើងនៅថ្ងៃនេះលោកជួយសម្រេចផែនការទី1ខ្ញុំហើយលើបីខ្ញុំពិតជាសូមអរគុណលោកណាស់ទេវតាប្រទានសមត្ថភាពឲ្យលោកកិច្ចការធំប្រកបជាបានសម្រេច